بسم الله الرحمن الرحيم، الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. الحمد لله تغنيه ين بطا ميرين ربعين تأتون تنكا سوانيول أمبي جيوة بروات شي كري محمد نخنون ميرين مون كي ين بان لقلاء أمبي بيعة العقبة الأولى كاتو كج بروم برين نو عقبة لكتي موي នៅឆ្នាំទី12មាននូវវ៉ាឆ្នាំនូវវ៉ាអញ្ចឹងដល់ឆ្នាំបន្ទាប់ឆ្នាំទីរដូវហាជីឆ្នាំទី13នៃឆ្នាំនូវវ៉ាឬក៏ឆ្នាំដែលនប៊ីកាត់ជារ៉ាសូលទី13អ្នកនៅទីក្រុងយ៉េសរីបបានថាអ្នកនៅទីក្រុងម៉ាឌីណាបានមកធ្វើហាជីច្រើនក្នុងចំណោមនោះមានអ្នកអ៊ីស្លាមនិងអ្នកមូស្លីមក៏ប៉ុន្តែអ្នកអ៊ីស្លាមដែលបានធ្វើដែលមកធ្វើហាជីនៅឆ្នាំទី13នេះគឺពួកគេបានឯកភាពបានកំណត់ថាមិនអាចទុកចោលរ៉ាសូលឡោះនៅមក្កាដើម្បីដើរហើរដាក់វ៉ាស់ទៅឯងនៅតាមចន្លងភ្នំនៅតាមតំបន់នៅទីក្រុងមក្កាហ្នឹងដែលត្រូវការដែលត្រូវបានគេបណ្ដេញឬក៏គេបន្លាចនោះទេណាអញ្ចឹងពួកគេឯកភាពនេះមិនត្រូវទុករ៉ាសូលឡោះចោលនៅមក្កាទៅឯងនោះទេពួកគេក៏បានធ្វើការតាក់ទងដោយសម្ងាត់ជាមួយនឹងរ៉ាសូលឡោះសល្លោះអាឡៃសាឡាំហើយពួកគេបានឯកភាពគ្នាធ្វើកិច្ចប្រជុំមួយដោយសម្ងាត់នៅពេកណ្ដាលនៃថ្ងៃតាស្រិកថ្ងៃតាស្រិកពេកណ្ដាលណានៅយប់នៅអីគេហ្វីសាហ្វីសារីលាឌី عند ជំរ៉ាតអ៍អក្បានៅហៅថាផ្លូវនៅជាអជាតោះផ្លូវនៅចន្លោះភ្នំនៅភ្នំនៅយមរ៉ាអ៍អល់អក្បាហ្នឹងបែរថាទីកន្លែងមួយហ្នឹងដែលយមរ៉ាអ៍អល់អក្បាណាអញ្ចឹងពួកគេធ្វើកិច្ចប្រជុំហ្នឹងជាសម្ងាត់នៅពេលយប់ណាណាត់គ្នាដើម្បីប្រជុំនៅពេលយប់ហ្នឹងអញ្ចឹងជ្រើសរើសរួចហើយពេលវេលាណានៅចន្លោះថ្ងៃនៅថ្ងៃពាក់កណ្ដាលថ្ងៃតាស្រិកថ្ងៃតាស្រិកទី3គឺមានថាពាក់កណ្ដាលថ្ងៃតាស្រិកមានថាថ្ងៃតាស្រិកទី2ហ្នឹងហើយដល់ពេលដែលដល់កាលកំណត់ដល់ហៅថាពេលវេលាកំណត់ណាដែលបានឯកភាពនេះហើយពួកគេដេកទៅតាមកន្លែងរៀងខ្លួនពីបលប់ឡើងពួកគេដេកនៅកន្លែងរៀងខ្លួនជាមួយនឹងកោមរបស់ពួកគេពួកគេមកជាក្រុមអញ្ចឹងអ្នកអ៊ីស្លាមគឺនៅផ្សេងផ្សេងពីគ្នាក្រុមផ្សេងផ្សេងគ្នាអញ្ចឹងទាំងអ្នកមូស្លីមទាំងអ្នកអ៊ីស្លាមមកធ្វើហាជីនៅពេលនោះប៉ុន្តែសម្រាប់អ្នកអ៊ីស្លាមគឺមានផែនការប្រជុំនៅក្នុងយប់ហ្នឹងអញ្ចឹងពួកគេពីបលប់ឡើងពីល្ងាចគឺដេកនៅតាមក្រុមរៀងខ្លួនជាមួយនឹងកោមរបស់ពួកគេរហូតដល់1ភី3នៃយប់ទី1ណា1ភី3នៃយប់ណាបានថា إذا مضى ثلث الليل الأول ពីដែលរួច1ភី3នៃយប់កន្លងផុតទៅគឺពួកគេចាប់ដើមអខាឌូយតសលឡូនមានន័យថាចាប់ដើមធ្វើដំណើរទៅបដាក់គ្នាបានថាដើមម្ដងមួយម្ដងម្នាក់ម្ដងម្នាក់ណាវយកលយុររយុលវររយុលានីហតតចមូអ៊ីនដលអក្បាអញ្ចឹងម្នាក់ទៅម្នាក់ម្ដងម្នាក់ពីរនាក់ម្នាក់ពីរនាក់តាមក្រុមរៀងខ្លួនអត់ធ្វើទៅអត់ធ្វើដំណើរព្រមគ្នាដែលអាចឲ្យគេមើលទៅឃើញមនុស្សច្រើនព្រមគ្នាទៅប្រជុំណាមួយដែលនាំឲ្យមានការសង្ស័យទីណាកន្លងផុត1ភី3នៃយប់ដំបូងហ្នឹងគឺពួកគេក្រោកទៅម្ដងម្នាក់ម្ដងម្នាក់បណ្ដាក់គ្នាតតគ្នាហើយយកទៅសិនលើលូនណារហូតដល់ពួកគេជួបជុំគ្នាទាំងអស់នៅឯអុកបាសហ្នឹងដែលគណៈពេលនោះគឺពួកគេមានចំនួន73នាក់ណា73នាក់62នាក់មកពីកុលសម្ព័ន្ធខសរិចហើយនឹង11នាក់ផ្សេងទៀតមកពីកុលសម្ព័ន្ធអលអូសហើយពួកគេក៏មានស្ត្រី2នាក់ផងដែរឈ្មោះថាណាស៊ីបាបិនទូកាបមកពីបានីណាជរហើយនឹងម្នាក់ទៀតឈ្មោះអស្មាបិនទីអាមរូមកពីបានីសាឡាមាយ៉ាស្ត្រីមាន2នាក់ពួកគេជាអហុមរ៉ាសូលឡោះសល្លោះអាឡៃសាឡាំពេលប្រជុំនេះហើយរ៉ាសូលឡោះក៏បានទៅជួបពួកគេហើយជាមួយគ្នានោះដែរគឺមីរបស់គាត់អលអាបាសបិនអាប់ឌុលមុតាលីបអាបាសដែលជាមីរបស់ណាប៊ីក៏ទៅជាមួយនឹងណាប៊ីដែរណាវកានអាឡាឌីនីកោមីហ៊ីកាលនោះអាបាសនៅឋិតក្នុងសាសនាកោមរបស់គាត់ដដែលមានន័យថាអាបាសមានរបស់គាត់ហ្នឹងតអាបាសហ្នឹងគឺអត់ទាន់ចូលអ៊ីស្លាមទេតែគាត់ពេញចិត្តគាត់ចង់ទៅជួបពួកគេជាមួយនឹង
رسول الله صلى الله عليه وسلم đã bay ai bậc cao vị trí đã bay thà tục chật đã bay miên thầm tục chật đó này chẳng đã bay miên thầm tục chật Abbas có tao chỉ muối nắng رسول الله tổ chúc chỉ muối nắng cầm nẹ mộc mà đi nà nằng hay penut đã sang tại Abbas chỉ nẹ đã miên với chim nà chỉ kế chẳng Abbas có chập đám như chơi môn kỳ فقال لهم إن رسول الله صلى الله عليه وسلم لا يزال في عز من قومه ومنعة في بلده chẳng có thà Rasulullah nó cứ nâu tè miên âm na được nông cầu bà con Rasulullah nâu tè miên âm na giờ đấy hay miên ca ca pi được nông sọc bà con giờ đấy rồi sẽ bà sân chi nè tọc đi dù khơi thà bán ai cái phiệp chỉ môi nâng Rasulullah prom chỉ môi nâng Rasulullah cứ hay ai thay là xa ca pi Rasulullah bán chụp buồn này đại là phải trang ấy nắng cứ buồn này thừa trầu đấy nên ai thì tôi khó trầu bán cứ ai thì tôi khó trầu và illa phần mình là an và đạo hủ tay bà sân chỉ ở ai thì tôi khó trầu Rasulullah bán tiền ai ca pi bán tế chẳng bà này thà bỏ bằng cho Rasulullah là như thế chẳng tạo bà sân gì nữa không đây thà chẳng mà chạy chẳng ở miền phía chư chạy bà bà thà phụ kế nước bà chia từ tuôn ban thưa cách prom riêng là mấy thay là xa ca pi là bị bàn hay bà sân thì thường ca thế cứ công an miên bánh hà đó là bị luôn chia cây mà hàm ăn công phong còn lâu tại miên ẩm nay cho nông bùi bông là bà con lâu tại chia nẹ là miên ẩm nay cho đấy nẹ là kê ở đồng lai cơ rụp cho đấy hay có chia nẹ là tụ ban ca ca pi là đấy mình men chia thật thuộc đã thì chẳng muốn đồng bộ kê sập rạch từ tu dục cách prom piêng thì Nabi sallallahu alaihi wasallam tâu và cắt ha ai thay là xa là bị ban ai chạy ban hay bỏ tế cứ lê chào tâu nhờ chẳng bê nu miên mà nè các bạn xài tốp cứ al barra bên ma'rur các bạn gì thế nuridu al wafa wa sid wa badal arwah duna rasulillah sallallahu alaihi wasallam wa takallam ya rasulullah wa khuz li nafsika wa li rabbika ma ahbabta chẳng có các bạn sai tóc nên là cái cứ al bara bên mạng ruột nó có thể dương chẳng họ thể bấm ping nhé nó phép trừ chẹ hay nó hốt đò pẹt lì chịu vất nhé đó bây Rasulullah sallallahu alaihi wasallam được chứ ai Rasulullah thì dây tàu nhé hay Rasulullah cứ dây tàu ở quay đây Rasulullah chẳng làm nẹt nó mình chà bà đấy cứ tam chặt chẳng Rasulullah thì dây bớt chẳng ở quay hay dương là thua tam thì này thì chẳng nè رسول الله كمان نجي رسول الله كجاب دام نجي من الثابت كريم محمد كجاب دام نجي تو نوعي ده كجان نجي بينو رسول الله بان نجي هاي بان سورة القرآن هاي بان أبيو نيو أو تشو الله سبحانه وتعالى هاي كمان هاي تأتين بوكي أو مين كا سلام نجول الإسلام دوي مين لكان نه وشترط لربي دوي مين لكان تجيب الله سبحانه وتعالى شن لكان ده النبي صلى الله عليه وسلم ده كي تيموي ai yabuduh wahdah wa la yushriku bihi shay'an ki ai korop ko ibadat to jopo Allah subhanahu wa ta'ala taim ne kut kam ai so syirik nang Allah subhanahu wa ta'ala chi muoy nang na sa ana chobat ti muoy ne chang nabi sallallahu alaihi wasallam ko ban dak lakhan ni ki jopo mechah robas Allah mechah robas lok me ne tha dak lakhan jopo puke nang ai tụi yok cho Allah Taala cứ trau khurup thôi ibadat cho Allah Taala chỉ muốn được admin thôi sharik hay các bạn đã lại khăn cho buộc luôn ai này mình thà tâu bấm pin cho Allah đại ca ibadat đang ăn sharik hay cho buộc lâu quá cho buộc là bị toán cứ chỉ có miên lại khăn đấy hay bu kê su thà chân dương thôi cái phòng riêng thử lựa vài khác Rasulullah cho Rasulullah có sai thà asam al sam yu ta mình thà tâu sắp sắp buộc quá អ្វីដែលនប៊ីដាក់របស់វិជានប៊ីប្រើនប៊ីហាមគឺធ្វើទៅតាមអ្វីដែលនប៊ីប្រើទាំងពេញចិត្តទាំងមិនពេញចិត្តអីមិនថាឡើយពេញចិត្តក្តីមិនពេញចិត្តក្តីគឺត្រូវធ្វើទៅតាមអ្វីដែលរ៉ាស៊ូលដាក់បង្គាប់ដែលជាច្បាប់របស់អ៊ីស្លាមនោះហើយទី2គឺកិច្ចប្រំពៃទៅលើការបរិច្ចាគណាហ្វកោះហ្វីលអ៊ុសវលយុសរទាំងភាពលំបាកនិងភាពទូធាវិធានការនៅពេលដែលត្រូវការការពង្រីកអង្គាសត្រូវការការប្រមូលនៅសម្បត្តិតកតងទៅនឹងការចំណាយជីហាតសាប៊ីលឡាអីហ្នឹងគឺ
ទៅមានទូនីតិទំនប់បំរងទៅចូលរួមរៃគេមិនថាឡើយមានឬក៏ឬក៏ស្ថិតនៅក្នុងភាពលំបាកឬក៏ភាពទូធាអីទេហើយមួយទៀតគឺវ៉ាលអមរីបិលម៉ារូហ្វវ៉ាណះយ៉ានលមុនការគឺកិច្ចព្រមព្រៀងទៅលើការជួយគ្នាប្រើគ្នាឲ្យធ្វើល្អនិងហាមឃាត់គ្នាឲ្យពីប្រការអាក្រក់ណាហើយវ៉ាលាអន្តកូមូហ្វិលឡះឡាតាខូសគុំហ្វិលឡះលោមតឡាអ៊ីមមានថាអនុវត្តប្រតិបត្តិកិច្ចការរបស់អល់ឡោះស៊ុបហានហូតាឡានឹងធ្វើនៅអ្វីដែលជាបទបញ្ជានៅក្នុងអកម៉ារបស់អល់ឡោះស៊ុបហានតាឡាហើយទោះបីជាមានការពេបជ្រៃឬក៏តេះដៀលពីនារាក៏ដោយគឺមិនខ្លាចទេមានថាធ្វើនៅអ្វីដែលជាកិច្ចការនៃអកម៉ាតាមអ្វីដែលអល់ឡោះស៊ុបតាឡាប្រើគេធ្វើដើម្បីអល់ឡោះស៊ុបហានហូតាឡាអញ្ចឹងទោះបីជាគេហាមឃាត់ទោះបីជាគេចេញទោះបីជាគេស្ដីយ៉ាងណាក៏ដោយគឺយើងត្រូវធ្វើដោយសារវាជាបទបញ្ជារបស់អល់ឡោះតាឡាដោយសារវាជាកាតព្វកិច្ចក្នុងការគោរពអ៊ីបាដទៅចំពោះអល់ឡោះស៊ុបហានតាឡាហើយចុងក្រោយគឺមួយទៀតគឺនប៊ីថាវ៉ាឡាអាន់តាន់ស៊ូរូនីអ៊ីដាកាឌីមតាអ៊ីឡៃគុំអ៊ីដាកាឌីមតូអ៊ីឡៃគុំវ៉ាតាមនូនីមីម៉ាតាមនូនាមីនហ៊ូអាន់ហ្វូហ្សាគុំវ៉ាអ៊ីស្វ៉ាជីគុំវ៉ាអ៊ីប្នាអ៊ូគុំកិច្ចព្រមព្រៀងមួយទៀតគឺឲ្យសម្រាប់ប្រកបឯកភាពជួយនប៊ីសល្លោះអាឡៃស្លាមពេលនប៊ីទៅកាន់ពួកគេចឹងពេលនប៊ីទៅម៉ាឌីណាគឺទៅជួយជ្រោមជ្រែងកិច្ចការងាររបស់នប៊ីហើយរក្សាការពារនប៊ីសល្លោះអាឡៃស្លាមណានៅអ្វីដែលពួកគេរក្សាការពារពីខ្លួនរបស់ពួកគេដែរតាមនៅមានហ៊ូអំហ្វូសាគុំចឹងបើថែរក្សាខ្លួនមិនទៅថែរក្សានប៊ីចឹងដែរការពារខ្លួនឯងមិនការពារប្រពន្ធកូនមិនទៅការពារជាមួយការពារនប៊ីឲ្យដូចជាការពារខ្លួនឯងប្រពន្ធកូនរបស់ខ្លួនឯងចឹងដែរដល់ថាការការពារគ្រប់បែបយ៉ាងជួយណាអាហ្នឹងកិច្ចព្រមព្រៀងចឹងអ្វីដែលពួកគេទទួលបានក្រៅពីធ្វើកិច្ចព្រមព្រៀងហើយឯកភាពនេះធ្វើទៅលើអ្វីដែលនប៊ីដាក់លក្ខខណ្ឌហ្នឹងតើពួកគេទទួលបានអ្វីមកវិញណាចឹងនប៊ីប្រាប់ថាវ៉ាឡាគុមុលយ៉ាន់ណាអ្នកទាំងគ្នានឹងទទួលបានឋានសួគ៌អំពីអល់ឡោះស៊ុបហានហូវ៉ាតាអាឡាណាចឹងក៏ទទួលបានឋានសួគ៌ពីអល់ឡោះស៊ុបតាឡាពេលនោះនៅក្នុងរឿងអាយ៉ាត់ឧបាដាមួយទៀតបាយ៉ាណាហូعلى الا ننازع الامر اهله មានថាមិនប្រឆាំងកិច្ចការនប៊ីសល្លោះអាឡៃហ្សាឡាមមានថាមិនក្បត់ណាមិនក្បត់ឬក៏មិនហៅថាអីគេមិនក្បត់យើងនិយាយឲ្យចូលសាច់រឿងឬអត្ថន័យរបស់វាពេលថានៅពេលដែលអ្នកដឹកនាំដាក់ចេញនៅបទបញ្ជាណាមួយគឺមិនក្បត់មិនប្រឆាំងពីថ្នាក់ដឹកនាំនេះគឺជាអត្ថន័យមួយទៀតក្នុងកិច្ចព្រមព្រៀងដែរក្នុងរាវអាយ៉ាត់ឧបាដាពេលនោះអល់បារ៉ាដែលគាត់បានចាប់ដើមនិយាយបន្ទាប់ពីអងអល់បាសហ្នឹងបារ៉ាគាត់បានអខដបយាទីហ៊ីសឡឡោះអាឡៃសឡាមបកលណាំក៏បានចាប់ដៃនប៊ីហើយនិយាយថាបាទទទួលយកវលរីបាថាបិលហកតណាំណៅកាមីម៉ាណាំណៅអានហូអ៊ូហ្សូរណាហ្វបាយអណាអញ្ចឹងគាត់ថាវលរីបាថាកបិលហកស្បត់នឹងអល់ឡោះស៊ុបហានតាឡាយើងនឹងការពារអ្នកដូចអ្វីដែលយើងការពារអ៊ូហ្សូរណាមានដូចអ្វីដែលយើងការពារសរងសម្លៀកពាក់របស់យើងអញ្ចឹងមានថាការពារគេខ្មាស់របស់យើងអញ្ចឹងការពារមិនអោយមានអ្នកបៀតបៀនគេខ្មាស់របស់យើងយ៉ាងម៉េចយើងការពាររ៉ាស់ឡោះអញ្ចឹងការពារបែតែនអញ្ចឹងបបាយ៉ាណាអញ្ចឹងយើងក៏ធ្វើកិច្ចព្រមព្រៀងយល់ព្រមជាមួយនឹងរ៉ាស់ឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំហើយគាត់បានបញ្ជាក់ទៅកាន់នប៊ីសល្លោះអាឡៃហ៊ីសាឡាំថាយើងវ៉ាណះនុវ៉ាឡោះអាប់ណាអ៊ុលហាររ៍យើងគឺជាកូនចៅអ្នកធ្វើសង្គ្រាមណាជាអ្នកដែលមានជំនាញក្នុងការប្រើអាវុធជាអ្នកដែលកាន់កាប់អាវុធសម្រាប់ធ្វើសង្គ្រាមអញ្ចឹងយើងទទួលបរដកនេះពីដូនតារបស់យើងមកអញ្ចឹងបាច់ភ័យទេការពារនិងការទម្លុកបំរុងគឺជាជំនាញហើយចង់ប្រាប់ដើម្បីឲ្យរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីសាឡាំគាត់មានថាភាពកក់ក្ដៅក៏មានទម្លុកចិត្តអញ្ចឹងណាពេលនោះមានបរិសម្នាក់ឈ្មោះថាអប៊ូលហៃសាំប៊ីនអទីហានក៏បាននិយាយកាត់បារ៉ាប៊ីនម៉ារូរបារ៉ាប៊ីនម៉ារូរថាអរអត់បាច់ភ័យទេអរសុឡោះយើងការពារអ្នកអញ្ចឹងការពារឲ្យដោះស្រាយឲ្យកំភៃពួកយើងជាកូនចៅអ្នកធ្វើសង្គ្រាមមានអាវុធគ្រប់ដៃអញ្ចឹងទៅ
ដែលយើងទទួលមកដល់ពីដូនតាចាស់តូនរបស់យើងមកខាងប្រយុទ្ធគឺមិនបាច់ចាំភ័យព្រួយទេពេលនិយាយដល់ចំណុចនេះនិយាយដល់ចំណុចនេះអប៊ុលហៃសាំបិនអទីហានក៏និយាយកាត់យ៉ារ៉ាស៊ូលឡោះណាអ៊ីនណាបៃណាណាវ៉ាបៃណារីជាលហ៊ីបាលានវ៉ាអ៊ីនណាកតឧហា وهل عسيت إن نحن فعلنا ذلك ثم أظهرك الله أن ترجع إلى قومك وتدعنا جن قد ها أبو الهيثم قد جيكات قد ها جن مين ها تها كيك بروم بيه مو ده حود أهدو كيك سن يا ربين بو جن هاي نن بو يهودي نو مكة جن يه جن مين كيك سن يا موي អត់បំពេញគ្នាអញ្ចឹងដោយសារតែបីអះនេះដោយសារកិច្ចព្រមព្រៀងចូលឥស្លាមជាមួយនឹងរ៉ាស៊ូលឡោះនេះគឺយើងនឹងផ្ដាច់កិច្ចព្រមព្រៀងនឹងជាមួយនឹងពួកយ៉ូឌីហើយដោយសារយើងចូលឥស្លាមយើងត្រូវគាំពារឥស្លាមអត់អាចគាំពារកាហ្វេបានទេអញ្ចឹងគាត់ក៏សួរនាប៊ីថាយ៉ារ៉ាស៊ូលឡោះបើសិនបើយើងធ្វើអញ្ចឹងហើយហើយបន្ទាប់មកអល់ឡោះតាឡាឲ្យរ៉ាស៊ូលឡោះមានជ័យជំនះលើធ្នូតើរ៉ាស៊ូលឡោះនឹងត្រឡប់ទៅកាន់កោមរ៉ាស៊ូលឡោះនៅមកកាសវិញហើយទុកចោលពួកយើងមែនឬទេអាចចឹងដែរអត់មានន័យថាពេលដែលពួកគាត់ជួយជុំជែងនាប៊ីហើយនាប៊ីទៅមកទីណាជួយលើកស្ទួយនាប៊ីចឹងទៅពេលក្រោយនាប៊ីខ្លាយទៅជាអ្នកដែលអល់ឡោះតាឡាជួយឲ្យមានភាពលេចធ្លោមានអំណាចហើយតើអាចទេរ៉ាស៊ូលឡោះបោះបង់ចោលពួកគាត់អ្នកមកទីណាហ្នឹងហើយមកត្រឡប់មកកាសមកកោមរបស់គាត់វិញហើយបោះបង់ចោលពួកគាត់វិញអ្នកគាត់សួរនៃអញ្ចឹងពេលនោះគាត់រ៉ាស៊ូលឡោះក៏បានញញឹមណារ៉ាស៊ូលឡោះក៏បានញញឹមហើយឆ្លើយតបថាទេផ្ទុយទៅវិញឈាមរបស់ខ្ញុំឈាមរបស់អ្នកដូចជាឈាមរបស់ខ្ញុំការបំផ្លាញពួកអ្នកដូចជាការបំផ្លាញមកចំពោះខ្ញុំអណាមីងគុំវ៉ាន់ទុំមីននេះខ្ញុំគឺស្ថិតនៅក្នុងចំណោមពួកអ្នកហើយពួកអ្នកក៏ជាចំណែកមួយពីខ្ញុំដែរណាទៅវិញទៅមកបើថាខ្ញុំអ្នកទាំងអស់គ្នាគឺតែមួយអ៊ូហារីប៊ូមាន់ហារ៉ាប់ទុំវ៉ូសាលីមូមាន់សាឡាំទុំខ្ញុំធ្វើសង្គ្រាមជាមួយអ្នកណាដែលពួកអ្នកធ្វើសង្គ្រាមហើយខ្ញុំផ្ដល់សន្តិភាពទៅចំពោះអ្នកណាដែលពួកអ្នកផ្ដល់សន្តិភាពឲ្យដែរចានៅក្នុងគណៈពេលនោះដែរក៏អាបាសប៊ីនអ៊ូបាដាប៊ីនណូតឡាបាននិយាយថាបានបញ្ជាក់ណាបានបញ្ជាក់ទៅប្រាប់កោមួយទៀតបញ្ជាក់ហើយបញ្ជាក់ទៀតដើម្បីមិនមែនចង់បន្លាចថាអ្នកឥស្លាមទាំងអស់មុននឹងធ្វើបៃអះរ៉ាស៊ូលឡោះនឹងអីខ្លាចបន្លាចឯងមិនមែនទេគឺចង់ឲ្យអ្នកដែលនៅកំពុងតែរៀបនឹងធ្វើបៃអះកិច្ចព្រមព្រៀងជាមួយរ៉ាស៊ូលឡោះហ្នឹងយល់អត្តន័យអំពីកិច្ចព្រមព្រៀងឲ្យកាន់តែច្បាស់ថានៅពេលដែលធ្វើចុះកិច្ចព្រមព្រៀងជាមួយរ៉ាស៊ូលឡោះហើយណាឯកភាពនេះហើយតើមានទំនួលខុសត្រូវអីខ្លះអញ្ចឹងណាឲ្យពួកគេបានយល់អញ្ចឹងគាត់និយាយថាម៉េចយ៉ាគាត់និយាយថាហលតាដ្រូណាអាឡាមាតបាយឧនហាដារ៉ាជុលតើអ្នកទាំងអស់គ្នាដឹងដែរទេថាតើយើងកំពុងតែធ្វើកិច្ចព្រមព្រៀងជាមួយនឹងនាប៊ីនឹងទៅលើអ្វីខ្លះគាត់ឆ្លើយថាម៉េចតបាយឧនហូអាឡាហាប៊ីលអះម៉ាត់វលអស្វាត់មីនណាសអ្នកទាំងអស់គ្នាកំពុងតែធ្វើកិច្ចព្រមព្រៀងដោយសង្គ្រាមជាមួយនឹងមនុស្សស្បែកក្រហមស្បែកខ្មៅទាំងអស់មានន័យថានៅពេលដែលបៃអះចូលឥស្លាមហើយគឺបើមានអ្នកមកប្រឆាំងធ្វើបាបមិនថាជនជាស្បែកក្រហមស្បែកលឿងស្បែកខ្មៅគឺប្រឆាំងគឺត្រូវប្រឆាំងទាំងអស់ហ្នឹងណាលើកឡើងតែអ្នកចូលឥស្លាមទេណាហ្វេងគុនទុំតារោណាអានគុំអ៊ីដានូហិកាត់អំវ៉ាលូគុំមូស៊ីបាវ៉ាអ៊ីស្រាហ្វគុំកាត់រានអស្លាមទូមូហូហ្វាមីនលអានហ្វាអិនខិសជុនហ្វីឌុនយ៉ាវលអាខិរ៉ាចឹងក៏ថាបើសិនជាអ្នកទាំងអស់គ្នាយល់ឃើញថាពេលដែលគេដកហូតទ្រព្យសម្បត្តិឬក៏លួចប្លន់ចក់ប្លន់ទ្រព្យសម្បត្តិជាគ្រោះថ្នាក់សម្រាប់ពួកអ្នកឬក៏សម្រាប់អ្នកមុខមាត់អ្នកមុខអ្នកមាត់ឬអ្នកធំធំសម្រាប់ពួកអ្នកហើយពួកអ្នកទទួលយកបាននោះគឺអាចណាអាចទទួលយកបានដែរទេបើអាចទទួលយកបានគឺទទួលយកពីព្រោះរឿងទាំងហ្នឹងគឺជារឿងមួយចំកាច់កោចតិចតួចក្នុងលោកីតែប៉ុណ្ណោះហើយបើសិនជាអ្នកទាំងអស់គ្នាយល់ឃើញថាឯកភាពណាសំបីតែគេដកហូតទ្រព្យសម្បត្តិសំបីតែគេសម្លាប់ក៏អាចទទួលយកបានអាហ្នឹងក៏ទទួលយកទៅពីព្រោះវាគឺជារឿងមួយដែលល្អទាំងទុនយ៉ានិងអាខិរ័តណាអញ្ចឹងគាត់ចង់ប្រាប់ថាពេលដែលបៃអះជាមួយនឹងរ៉ាស៊ូលឡោះហើយគឺនឹងប្រឈមឲ្យការងារណាអញ្ចឹងអាប់បាសប៊ីនអ៊ូបាដាប៊ីនហ្វាតឡាគាត់ថាពេលដែលយើងបៃអះហើយ
คือยบิชอมให้บ่มีគេมาประชังมันท่าละจนជាស្បែកលឿស្បែកកហោស្បែកខ្មៅស្បែកសគឺយកទៅប្រឈមជាមួយពួកគេទាំងអស់ប្រសិនបើអ្នកទាំងអស់គ្នាខ្លាចគេដកហូតទ្រព្យសម្បត្តិឆក់ប្លន់ធ្វើបាបអាហ្នឹងរឿងអ្នកទាំងអស់គ្នាណាទៅគិតច្បាស់វាជារឿងតូចតាចទុនយ៉ាអក្រាត់ហើយបើសិនជាអត់ខ្លាចទេសុខចិត្តគេសម្លាប់ឬក៏ដកហូតទ្រព្យសម្បត្តិមកលួចប្លន់ក៏អត់ខ្លាចដែរអាហ្នឹងអ្នកទាំងអស់គ្នាទ្រាំបានគឺទទួលបីអាសនេះហើយវាជារឿងល្អមួយសម្រាប់ទុនយ៉ាអក្រាត់រកាដែលសបត់នឹងយីហតរបៀបនោះចឹងក៏និយាយនេះគឺចង់ដឹងថាទំនួលខុសត្រូវដល់ពេលដែលយើងបីអស់ហើយនឹងមានរឿងអ្វីកើតឡើងឲ្យគិតទុកឲ្យហើយឲ្យដឹងរឿងហើយថាវានឹងកើតឡើងអ្វីខ្លះជាបញ្ហាជាគ្រោះដែលយើងនឹងទទួលយកដែលយើងនឹងប្រឈមហើយយើងត្រូវក្លាហានប្រឈមណាហ៊ានទេចង់និយាយថាហ៊ានទេចង់សាកចិត្តមិនមែនចង់និយាយឲ្យពួកគាត់នឹងស្ទាក់ស្ទើរទេគឺចង់ឲ្យប្រកាសថាយើងនឹងប្រឈមបែបនេះហើយយើងហ៊ានទទួលខុសត្រូវឬទេចាំពួកគេឆ្លើយថាអិនណាណាខូទូអាឡាម៉ាអាឡាមូស៊ីបាទិលអមវ៉ាលوقتل الاشراف ណាចឹង فما لنا بذلك يا رسول الله យើងសុខចិត្តយ៉ារ៉ាស៊ូលឡោះសុខចិត្តទទួលយកកិច្ចព្រមព្រៀងនេះទោះបីជាមានគ្រោះលើទ្រព្យសម្បត្តិឬក៏កាប់សម្លាប់បៀបណាក៏ដោយយើងសុខចិត្តដែរទោះបីមិនក៏យើងសុខចិត្តដែរសុខចិត្តបៃអាស់នេះជាមួយរ៉ាស៊ូលឡោះណាចឹងយើងបានអីយ៉ារ៉ាស៊ូលឡោះនៅពេលដែលយើងធ្វើអញ្ចឹងហើយបានអីយ៉ារ៉ាស៊ូលឡោះយើងសុខចិត្តចឹងចៅរ៉ាស៊ូលឡោះក៏អត់មានអ្វីឆ្លើយក្រៅតែពីអលយ៉ាន់ណាគឺឋានសួគ៌អ្នកដល់ភីធ្វើកិច្ចព្រមព្រៀងនេះចូលអ៊ីស្លាមទទួលយកអល់ឡោះតាជាម្ចាស់អត់ធ្វើជារៀកចឹងធ្វើតាមបញ្ជារបស់នាប៊ីសុលឡោះអល់ឥស្លាមពេលដែលរងការធ្វើបាបជិះជាន់កាត់សម្រាប់ដកហូតទ្រព្យសម្បត្តិអ្វីក៏ដោយគឺអ្នកដល់ភីសបាតគឺអត់ស្មុតព្រមទទួលយកគឺនឹងទទួលបានឋានសួគ៌ពីអល់ឡោះស៊ុបហានវតាឡាកោលូអូបសុតយ៉ាដាក់ពួកគេឆ្លើយថាហុចដៃមកយ៉ារ៉ាស៊ូលឡោះដោយអត់មានស្ទាក់ស្ទើរហុចដៃមកយ៉ារ៉ាស៊ូលឡោះចឹងដោយសារតែបៃអះហ្នឹងគឺធ្វើឡើងដោយការចាប់ដៃឯកភាពនេះចឹងចាប់ដៃរ៉ាស៊ូលឡោះហើយឯកភាពដាច់ញាចិត្តណាអត់មានសរសេរលើក្រដាសចុះហត្ថលេខាដូចយើងចឹងទេចុះហត្ថលេខាឬក៏ផ្ដិតពីដៃទេគឺចាប់ដៃបៃអះផ្ទាល់មាត់ចឹងតែម្ដងញ៉ាកោលូអូបសុតយ៉ាដាក់យ៉ារ៉ាស៊ូលឡោះហុចដៃមកហុចដៃមករ៉ាស៊ូលឡោះក៏ហុចដៃហើយពួកគេទាំងអស់ហ្នឹងក៏ចាប់ដើមក្របឈរដើម្បីរៀបនឹងចាប់ដៃរ៉ាស៊ូលឡោះធ្វើកិច្ចប្រងព្រៀងនឹងហើយសារតែពេលនោះគឺអសអាតប៊ីនហ្សូរ៉ារ៉ាក៏បានចាប់ដៃនប៊ីចាប់ដៃនប៊ីជាប់ហើយក៏បាននិយាយថារួយដានរួយដានយ៉ាអះលីយ៉ាស្រីបឈប់សិនឈប់សិនកុំសិនអាចាំទីសិនចាំទីសិនណាអះលីយ៉ាស្រីបក្រុមអ្នកយ៉ាស្រីបចាំទីសិនគាត់អត់តន់អស់ចិត្តទេចង់បញ្ជាក់បន្ថែមទៀតអំពីអ្វីដែលគាត់ចង់និយាយចឹងគាត់និយាយថាម៉េចអ៊ីនណាឡំណដរីបអ៊ីឡៃហ៊ីأكباد الإبل إلا ونحن نعلم أنه رسول الله وإن إخراج اليوم مفارقة العرب كافة وقتل خياركم وأن تعدوا وأن تعدكم السيوف فإما أنتم تصبرون على ذلك فخذوه وأجركم على الله وإما أنتم تخافون من أنفسكم خيفة فذروه فهو أعذر لكم عند الله جاكوان جي أتنيك بحق حيال لن عباس ناي គាត់ថាយើងមកពីទីឆ្ងាយកាត់ធ្វើដំណើររອບយ៉ាងរອບរອບសពគីឡូរອບយោជណាយើងមកពីទីឆ្ងាយដោយសារតែយើងដឹងថាគាត់ជារ៉ាស៊ូលឡោះណាហើយថ្ងៃនេះការទទួលស្គាល់ហើយនាំរ៉ាស៊ូលឡោះទៅគឺជាការបំបែកចេញពីពួកអារ៉ាប់ទាំងអស់ហើយគេអាចសម្លាប់អ្នកដែលទទួលរងនឹងការកាត់សម្លាប់បុគ្គលល្អៗទទួលរងនឹងការប្រយុទ្ធតទល់ជាមួយនឹងដាវអញ្ចឹងអ្នកទាំងអស់គ្នាអាចទ្រាំណាក៏យកបើសិនជាអ្នកទាំងអស់គ្នាអាចទ្រាំជាមួយនឹងបៃអាស់នេះហើយប្រឈមគឺនឹងបានប៉ះឡាពីអល់ឡោះស៊ុបហានតាឡាតែបើសិនជាអ្នកបើសិនជាអ្នកទាំងអស់គ្នាខ្លាចគឺខ្លាចចុះណាគឺជាថាជាចលេះជាហេតផលមួយសម្រាប់ពួកអ្នកជួបអល់ឡោះស៊ុបហានតាឡាបើខ្លាចក៏កុំធ្វើចង់និយាយថាបើខ្លាចបើអ្នកណាខ្លាចមិនបាច់ទេបើហ៊ានប្រឈមគឺហ៊ានអញ្ចឹងក៏ចង់បញ្ជាក់បន្ថែមទៀតថាគិតឲ្យច្បាស់ហ៊ានឬក៏អត់បើហ៊ានបៃអះបើខ្លាចគឺកុំចង់និយាយតែប៉ុណ្្នឹងទេហ៎អញ្ចឹងបន្ទាប់ពីអាបាស្គាត់បញ្ជាក់ម្ដងហើយណាអំពីហានិភ័យនៅថ្ងៃអនាគតពួកគេព្រមហើយព្រមហើយនឹងគឺ
នៅពេលចាប់ដើមបៃអង្គអសាអ៊ិតប៊ីនហ្សូរ៉ារ៉ាស់នោះគឺបញ្ជាក់ម្ដងទៀតណាពួកយើងទាំងអស់គ្នាបើសិនជាខ្លាចក៏ខ្លាចទៅបើអត់ហ៊ានក៏អត់ទៅពួកយើងមកនេះដឹងថាគាត់ដឹងថានប៊ីជារ៉ាស៊ូលឡោះហើយយើងមកដើម្បីបៃអះប៉ុន្តែបៃអះហើយនៅប្រឈមយ៉ាងដូចនេះប្រឈមនឹងការកាត់សម្លាប់ធ្វើសង្គ្រាមគ្រប់បែបយ៉ាងទាំងអស់បើអ្នកខ្លាចគឺកុំបើមិនហ៊ានគឺអាចរហូអាឡឡោះគឺទទួលបានផលបុណ្យពីអាឡឡោះសុបតាឡាកោលូយ៉ាអសាអ៊ិតអាមីតយ៉ាដាក់يا او ام امت يدك امت عنا يدك بوكيتها يا اسعد اسعد بن اسعد بن زرار ها كذا اسعد دوت اي تشي بي دال كوت نبي لوك داي مو من يو اسعد ن جاب جاب داي نبي هي براب مسا تيت جوم بوكيتها ថា يو داي تشي يو داي تشي فوالله نا يو داي تشي يا اسعد جين من باه بون جول جي داي خات ណែនៅការកិច្ចព្រមព្រៀងនេះណែលាណាឌ្រូហាឌីហិលបៃអាវឡានស្តាកីលហាកាមូអ៊ីឡៃហិរ៉ជូលានរ៉ជូលានហ្វកាមូអ៊ីឡៃហិរ៉ជូលានរ៉ជូលានវបាយអ៊ូណែចឹងវ៉ាឡោះយើងអត់ណែយើងអត់បោះបង់ចោលកិច្ចព្រមព្រៀងនេះទេហើយក៏យើងមិនមានអារម្មណ៍ថាធុនផលអីវិញនោះដែរណែចឹងពួកគេក៏ចាប់ដើមក្រោកឈរឡើងម្ដងម្នាក់ម្ដងម្នាក់ចាប់ដៃរ៉ាស៊ូលឡោះដើម្បីធ្វើកិច្ចព្រមព្រៀងនោះតែម្ដងណាកិច្ចព្រមព្រៀង8អាទុលអ៊ុកបាអសារីនៅក្នុងចំណោមមនុស្សទាំងប្រមាណជាង70នាក់ហ្នឹងណានៅក្នុងចំណោមមនុស្សជាង70នាក់មានន័យថា73នាក់ដែលមានស្ត្រី2នាក់ក្នុងចំណោមពួកគេហ្នឹងចឹងជាង70នាក់ហ្នឹងក៏ក្រោកឈរម្ដងម្នាក់ម្ដងម្នាក់ធ្វើការបៃអះជាមួយនឹងរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំវកានអសអាតប៊ីនហ្សូរ៉ារ៉ាហ៊ូអវ៉លុលមូបាជីអ៊ីនអាឡាលអរជីហិលអក្វាលអញ្ចឹងពេលនោះគឺអសអាតប៊ីនហ្សូរ៉ារ៉ាហ្នឹងគឺជាអ្នកដែលបៃអះមុនគេបំផុតនៅក្នុងកោលដែលត្រឹមត្រូវហើយអ្នកខ្លះថាអាប៊ូលហៃសាំប៊ីនអ៊ីទីហានអ្នកខ្លះថាអលបារ៉ារ៉ាប៊ីនម៉ាអ៊ូរអ្នកដែលនិយាយទាំង3ហ្នឹងប៉ុន្តែអ្វីដែលត្រឹមត្រូវជាងគេនៅក្នុងអ្វីដែលអ្នកមកលេសបានបញ្ជាក់ហ្នឹងគឺអសអាតប៊ីនហ្សូរ៉ារ៉ាអ្នកដែលចាប់ដើមធ្វើបៃអះមុនគេចាប់ដៃរ៉ាស៊ូលឡោះធ្វើកិច្ចព្រមព្រៀងដូចអ្វីដែលបានលើកឡើងពីខាងដើមណាជាង70នាក់ហ្នឹងរីឯស្ត្រី2នាក់ហ្នឹងគឺបៃអះតែពាក្យសម្ដីទេណាព្រមទទួលយកតែពាក្យសម្ដីអត់មានការចាប់ដៃទេស្ត្រីណាចឹងស្ត្រីអត់អាចចាប់ដៃបានទេគឺព្រមព្រៀងតែពាក្យសម្ដីតែប៉ុណ្ណោះហើយប្រុសឡើងចាប់ដៃជាមួយរ៉ាស៊ូលឡោះម្ដងម្នាក់ម្ដងម្នាក់នេះហើយគេហៅថាបៃអះចឹងបៃអទុលអ៊ុកបាអសានីយ៉ាបានធ្វើឡើងក្រោយមានការពិភាក្សាកិច្ចព្រមព្រៀងនិងការផ្ដាច់ញាម្ដងហើយម្ដងទៀតលើកពីគុណសម្បត្តិនិងគុណវិបត្តិម្ដងហើយម្ដងទៀតទីបំផុតពួកគេជាង73នាក់ហ្នឹង73នាក់ហ្នឹងនៅតែមានឆន្ទៈយ៉ាងមោះមុតក្នុងការបៃអះក្នុងការទទួលកិច្ចព្រមព្រៀងជាមួយនឹងរ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសាឡាំរហូតបញ្ចប់ណាកិច្ចព្រមព្រៀងនេះនៅយុបនៅក្នុងបៃនៅទីអ៊ុកបានៅមីណាហ្នឹងណានៅយុបដូចតែតឈ្រីកហ្នឹងដែលគេឲ្យឈ្មោះថាបៃអះអល់អ៊ុកបាអសានីយ៉ាបៃអះអល់អ៊ុកបាអសានីយ៉ាបៃអះអល់អ៊ុកបានេះឆ្នាំជាលើកទី2យ៉ាអញ្ចឹងយើងឆ្លេះប៉ុណ្ណេះអ៊ីនសាអល់ឡោះបន្តនៅព្រឹត្តិការណ៍ខាងមុខទៀតបន្ទាប់ពីបៃអះនៅមានរឿងវ័យកាលឡាទៀតយើងនឹងបន្តនៅក្នុងមេរៀនក្រោយទៀតអ៊ីនសាអល់ឡោះ وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته